ណាសាធុសាធុទាំងឲ្យសេចក្តីពីរោះក្នុងខន្ធសាពធរទាំងប៉ុណ្ណានឹកឃើញដល់ព្រះមហាជនកនៅពេលដែលដាច់ជាងចេញទៅព្រះនាងសៃវលីហើយនឹងនិមន្តមុខមន្ត្រីស្រីស្នំអីទាំងអស់នឹងឯងទៅតាមខាត់ដំណើរព្រះអង្គហ្នឹងហើយហើយខាត់មិនបានសោះរហូតដល់ទៅធ្វើជាចៅមកលួចមកប្លន់នៅក្នុងព្រះនគរហ្នឹងអ៊ូអក្កឹកក្កែងបានដំណឹងមកថាចៅប្លន់នគរព្រះអង្គហើយព្រះអង្គថាយើងអត់មាននគរមានចៅអីមកប្លន់នគរយើងប៉ុន្តែព្រះអង្គជ្រាបព្រះអង្គជ្រាបថានាងសៃវលីនឹងរៀបចំអញ្ចឹងដើម្បីឲ្យយើងត្រឡប់ទៅប៉ុន្តែព្រះអង្គមិនត្រាស់ថាយើងដឹងហើយអីអីរឿងនឹងទេគឺព្រះអង្គសំដែងជាភាសាធัวនឹងអញ្ចឹងចឹងរហូតដល់ទៅថាស្រាប់តែភ្លាមភ្លាមហ្នឹងយកភ្លើងដុតស្អីស្អីណាអញ្ចឹងទៅថាអូភ្លើងឆេះនគរឆេះប្រាសាទអីមកឆេះអីភ្លាមភ្លាមប៉ុន្តែព្រះអង្គមិនបញ្ជាក់ទៅថារឿងស្អីស្អីទាំងអស់ហ្នឹងទេព្រះអង្គទ្រង់ជ្រាបតែព្រះអង្គសំដែងអញ្ចឹងតែយើងអត់មាននគរមានអីត្រូវភ្លើងឆេះគណៈហ្នឹងដូចភាសាលោកគ្រូលើកឡើងពីព្រះវិជ័យកពុទ្ធអញ្ចឹងនឹងអញភ្លើងឆេះផ្ទះសម្រាប់អ្នកដែលមានផ្ទះហើយយើងអត់មានផ្ទះបានអីត្រូវភ្លើងឆេះនឹងអញហើយយើងវាអត់យល់ពីតម្លៃអាកន្លែងដែលមិនគ្រប់គ្រងហ្នឹងទាំងចឹងទៅដោយសារការដែលធ្លាប់ជាប់ជំពាក់បកាយប្រកាន់ហួងហែកនឹងមកហើយលទ្ធផលជាក់ស្ដែងគឺឲ្យຕົកសោកនឹងហើយនៅតែមិនដឹងពីទោសនៃការគ្រប់គ្រងនឹងទៀតនឹងឯងព្រាត់ទៅសោកសៅយំរកការជួបនឹងទៀតហើយអាការជួបនឹងឯងដែលនាំឲ្យមានការព្រាត់នោះដូច្នេះមិនថាមានអ្វីទៅជាស្អីទេបច្ចុប្បន្ននឹងគឺសំខាន់នៅត្រង់ការដែលបានកំណត់ដឹងឃើញនៅធัวទាំងអស់នឹងឯងមិនមែនជាធัวដែលគួរដល់ការគ្រប់គ្រងគឺបញ្ញាឃើញបានណាទាំងឲ្យតែដឹងថាអ្វីដែលកើតពីបច្ច័យមុននឹងកើតវាអត់មានគ្រាន់តែកើតមកប៉ុណ្ណឹងសោះមានរឿងអីដែលចាំបាច់ទៅគ្រប់គ្រងដោយពលឺថ្ងៃនេះអញ្ចឹងមានត្រូវការគ្រប់គ្រងខ្លួនឯងទេកុំចាំបាច់និយាយដល់តែអ្នកដទៃនិយាយតែពីពលឺថ្ងៃខ្លួនឯងហ្នឹងក៏វាអត់ចាំបាច់គ្រប់គ្រងខ្លួនឯងអីពីព្រោះមុននឹងកើតវាអត់មានប៉ុន្តែអាស្រ័យព្រះអាទិត្យក៏មានពលឺទៅបាត់ក៏បាត់ទៅវាអត់មានពលឺព្រះអាទិត្យហ្នឹងមកត្រូវទៀមទាអីត្រូវការអីណាពលឺប្រទីបនៅវេលារាត្រីពលឺហ្នឹងត្រូវការអីវាអាស្រ័យនឹងអគិសនីឬក៏អុជទៀនអុជចង្គៀងអីអីចឹងទៅពលឺនឹងវាទៀមទាអីមើលអាហ្នឹងព្រះអនន្តកៈសំដែងទាំងក្នុងនន្តកោវតសោតណាមកលុបដើមឈើអីអីអញ្ចឹងតើវាត្រូវការហួងហែងខ្លួនឯងទៅអីបើវាជារបស់មិនទៀងអញ្ចឹងអ្នកណាមកថាមកលុបដើមឈើនឹងជារបស់ទៀងនោះបើដើមបើមេឃវាអត់ទៀងទៅហើយនឹងអ្វីដែលកើតអំពីហេតុបញ្ញាឃើញថាជាធัวដែលមិនចាំបាច់គ្រប់គ្រងហួងហែងអីទាំងអស់ហើយធัวនឹងអត់ចាំបាច់ទៀមទាការគ្រប់គ្រងពីអ្វីទាំងអស់សូម្បីតែខ្លួនឯងក៏មិនគ្រប់គ្រងខ្លួនឯងហើយក៏អត់មានទៀមទាអ្វីពីលោកនេះដែរលក្ខណៈនៃធัวដែលកើតពីបច្ច័យវាប្រាប់មកអញ្ចឹងទៀតហើយជីវិតយើងគ្រប់ព្រះអង្គគ្រប់គ្នាអញ្ចឹងឯងគង់នៅទីណាអញ្ជើញទៅណាមកណាកាលណាបើបានកំណត់ដឹងនាមរូបនឹងឯងតាមសេចក្តីពិតសេចក្តីសុខដែល
បាត់អំពីចិត្តសន្តានយើងទៅយូរណាស់ហើយនឹងត្រឡប់មករស់យើងវិញហើយហើយយើងរស់នៅយ៉ាងសុខសាន្តក្នុងចិត្តនឹងឯងហើយស្ថិតនៅក្នុងសបាយៈបដិបទាទៀតផងទាំងគឺបដិបទាប្រត់ទៅដើម្បីព្រះនិព្វានណានឹងឯងហើយលោកគ្រូអមេចាក៏ចាប់ផ្ដើមមកអំពីរឿងអរិយមេអង្គ8ហ្នឹងជាធัวដែលបានដោយកម្រដោយលំបាកជាធัวជ្រៅនឹងអញ្ចឹងតើពាក្យហ្នឹងពុទ្ធឯកាដែរឬទេនឹងឯងហើយការដែលសំដែងអញ្ចឹងគិតថាឲ្យអ្នកស្ដាប់នឹងរួញរាក្នុងការប្រពៃក្តីជាយាមឬក៏យ៉ាងម៉េចនឹងឯងជាសំណួរមួយដើម្បីបានបកស្រាយអំពីការដែលបានសំដែងអំពីធัวមានជំរឿទៅក្នុងបដិច្ចសមុបាទធัวកំចាំបាច់ពោលទៅថ្វីដល់ទៅការចាក់ភ្លុះអរិយសច្ចៈកំចាំបាច់ពោលទៅថ្វីដល់ទៅអរិយមគ្គដែលជាច្បាស់នៅព្រះនិព្វាននឹងឯងទៅមានជំរឿហើយដូចជាព្រះអនន្តអីចឹងពោលថាបដិច្ចសមុបាទធัวរៈរៈហ្នឹងក៏ព្រះអង្គទ្រង់ណាទ្រង់បន្ទោសព្រះអនន្តនឹងដែរបើអនន្តឯងថាបដិច្ចសមុប្បាទធัวនឹងរះអនន្តឯងចាំបាច់ស្ដាប់ពីថាគាត់ធ្វើអីមិនគុំត្រាស់ដឹងខ្លួនឯងទៅហើយឥឡូវត្រាស់ដឹងហើយនៅតែសោតាបានទៅអីមិនគុំព្រះអរហន្តអស់អាសវៈកិលេសទៅបើថាបដិច្ចសមុប្បាទធัวនឹងរះនឹងឯងប៉ុន្តែនេះដោយសារតែអនន្តឯងមួយពពេកតបញ្ញតាជាអ្នកមានបុណ្យបានធ្វើមកពីរបានខ្សែគប់នឹងតថាគាត់បីក៏ជាអ្នកចេះដឹងច្រើនហើយនឹងការដែលអនន្តឯងនឹងក៏មាននៅបដិសម្ពទាដែលបានដឹងទៅនៅក្នុងហេតុផលនឹងអញ្ចឹងទៅឃើញបដិច្ចសមុប្បាទធัวហ្នឹងក៏ដូចជារយៈប៉ុន្តែអាហ្នឹងវាគ្រាន់តែប៉ុណ្ណឹងដែលអនន្តឯងបានឃើញបានដឹងក៏ប៉ុន្តែបើប្រកបជារយៈមែននៅអាសវៈកិលេសធ្វើអីនឹងឯងអាហ្នឹងសេចក្តីទាំងអស់ហ្នឹងដូច្នេះជាសំណួរក្នុងការដែលពោលអំពីការចាក់ឆ្លុះអរិយសច្ចៈធัวឬក៏អរិយមគ្គនឹងឯងជាធัวដែលបានដោយក្រហ្នឹងពោលហ្នឹងពោលមានបំណងអីគូដែលលើកឡើងហ្នឹងពីព្រោះអ្នកស្ដាប់វាអាចថាអូលំបាកអញ្ចឹងវារួញរាក្នុងចិត្តឬក៏យ៉ាងម៉េចហ្នឹងក្នុងសេចក្តីហ្នឹងដកស្រាយបន្ថែមទៀតណាគណៈសាធុសូមអនុមោទនានៅព្រះធัวលោកគ្រូជាម្ចាស់បានរតនាមកមានសេចក្តីពីរោះណាយ៉ាងបញ្ញាឲ្យចម្រើនឡើងនៅក្នុងព្រះធัวនេះព្រះសម្មាសម្ពុទ្ធព្រះអង្គប្រកាសសម្ដែងហើយទានព្រះអង្គសម្ដែងចំពោះជម្រៅនៃអរិយសច្ចៈធัวគឺព្រះអង្គប្រកាសដោយផ្ទាល់ព្រះអង្គសម្ដែងថាសូមបីតថាគតដែលសំសំបារមីមកយូរដល់ម្លេះណាសូមបីការចាក់ធ្លុះនៅអរិយសច្ចៈធัวក៏ធ្វើបានដោយលំបាកហ្នឹងគឺបន់ព្រះអង្គផងទេណាមិនតាននិយាយបន់របស់សាវកទេព្រះអង្គប្រកាសដោយផ្ទាល់ព្រះអង្គនឹងផងហើយព្រះអង្គសម្ដែងពីសច្ចៈ2ខាងដើមមានជម្រៅដឹងបានដោយកម្រណាសច្ចៈ2ខាងចុងដឹងបានដោយកម្រព្រោះមានជម្រៅនឹងត្រឡប់មកវិញទៀតអញ្ចឹងគឺនៅក្នុងការពោលពីការមានជម្រៅក្នុងអរិយសច្ចៈធัวនេះគឺដើម្បីឲ្យពុទ្ធបរិស័ទនឹងក៏មានសិក្ខដីប្រមាថណានៅក្នុងការស្ដាប់នៅពាក្យទូមានប្រៀនប្រដៅរបស់ព្រះសម្មាសម្ពុទ្ធនឹងដែលយើងបានជួបប្រសពមកដោយកម្រក្នុងវដ្តសង្សារនឹងគឺយើងមិនងាយបានជួបនៅព្រះអរិយ
ហើយមិនងាយបានស្ដាប់ធម៌របស់ព្រះអរិយទេទាំងនឹងអញ្ចឹងគឺក្នុងការបញ្ជាក់អញ្ចឹងមិនមែនណាជាការបញ្ជាក់ទៅដើម្បីឲ្យពុទ្ធបរិស័ទខ្ជិលច្រអូសខ្លាចរាអីនោះទេទាំងគឺដើម្បីឲ្យពុទ្ធបរិស័ទនឹងមានសេចក្តីព្យាយាមមុតមាំកុំជាបុគ្គលលេះលោះណាពីព្រោះសាសនារបស់ព្រះអង្គសម្រាប់បុគ្គលលេះលោះណាមិនអាចណាដើម្បីនឹងទទួលយកនៅមរតករបស់ព្រះដ៏មានពភាបានទេអញ្ចឹងគឺថាដើម្បីញ៉ាំងនៅសេចក្តីព្យាយាមឲ្យមុតមាំមិនមែនជាការពោលទៅដើម្បីឲ្យជាការបាក់ទឹកចិត្តអីនោះទេទាំងគឺថាណាដើម្បីជាការញ៉ាំងនៅសេចក្តីព្យាយាមញ៉ាំងនៅសេចក្តីតក់ស្លុតនឹងឯងគឺឲ្យចម្រើនឡើងទាំងនឹងដើម្បីជាការប្រឹងប្រែងអញ្ចឹងទៅអញ្ចឹងខ្ញុំកណាឆ្លើយជូនលោកគ្រូប៉ុណ្ណឹងទេណាសាធុសាធុទាំងផ្លូវដើរទៅរកសេចក្តីសម្រេចមិនមានដានជើងរបស់មនុស្សខ្ជិលទេកណាព្រះអង្គសម្ដែងនៅក្នុងអាហាររបស់វិរិយៈសម្ពុជាង្គៈទាំងកណាដូច្នេះពុទ្ធបរិស័ទយើងកើតមកតែឯងចាស់តែឯងឈឺតែឯងស្លាប់តែឯងហើយមិនក៏មិនព្រមតែឯងនឹងក្នុងដំណើរដែលត្រូវទៅកាន់ព្រះនិព្វាននៅទៀមទាអ្វីដោយសពគ្រប់នឹងទៅទៀតត្រូវតែម្នាក់ឯងក្នុងការព្យាយាមលះបង់នៅកិលេសទោះជាអ្នកដតីនឹងឯងព្រាត់ប្រាសទៅបែកបាក់ទៅអីទៅយ៉ាងណាក៏ដោយយើងត្រូវតែដើរទៅម្នាក់ឯងផ្លូវមូលតែមួយប្រព្រឹត្តទៅដើម្បីព្រះនិព្វានគឺព្យាយាមក្នុងការលះបង់កិលេសដោយខ្លួនឯងរឿងនេះយើងត្រូវតែចេះរស់នៅម្នាក់ឯងជាមនុស្សល្អដែលប្រកបនៅសេចក្តីព្យាយាមទាំងសូមអនុមោទនាសូមអនុញ្ញាតក្រាបថ្វាយបង្គំនមស្ការចំពោះគុណព្រះរតនត្រ័យដែលសេចក្តីគោរពកាន់ក្រែងសូមក្រាបថ្វាយបង្គំនមស្ការចំពោះលោកម្ចាស់គ្រប់ព្រះអង្គទាំងអស់ទាំងមានម្ចាស់ក្រូលប្រជាតិការវត្តភ្នំដាម្ចាស់ក្រូលគ្រប់បណ្ដាវត្តម្ចាស់ក្រូលវត្តព្រះមហាកនកតម្ចាស់ក្រូលចុលវរៈធម្មោជាដើមដែលសេចក្តីគោរពកាន់ក្រែងនឹងសូមក្រាបថ្វាយបង្គំចំពោះលោកគ្រូអគ្គមនិតជាម្ចាស់ដែលសេចក្តីគោរពកាន់ក្រែងសូមគោរពចំពោះលោកគ្រូធម្មាចារ្យអេមរាជាទាំងដល់សេចក្តីគោរពសូមគោរពចំពោះលោកគ្រូធម្មាចារ្យគ្រប់រូបញាតិញោមពុទ្ធបរិស័ទទាំងអស់ណាយើកម្មសះគន់របស់លោកគ្រូព្រឹទ្ធាចារ្យកំអេផងលោកគ្រូជាម្ចាស់ផងក្រុមគ្រួសារដែលប្រពន្ធធ្វើបន់នៅក្នុងនេះថ្ងៃនេះផងណាដល់សេចក្តីគោរពញាតិញោមជើញមកពីភ្នំពេញក៏ច្រើនណាដើម្បីរួមចូលរួមបន់លោកគ្រូស្អែកនឹងផងក៏ប្រពន្ធនៅពិធីបន់ថ្ងៃនេះក៏បានចូលរួមណាចឹងសូមអនុញ្ញាតដើម្បីចាប់អារម្មណ៍ទៅលើខ្លឹមសារនៃលោកគ្រូជាម្ចាស់អរតនីមកពាក់ព័ន្ធនឹងហេតុបច្ច័យណាហេតុបច្ច័យនេះគឺមិនអាចនឹងវាបងអីបានថាព្រះអង្គមិនបានសម្ដែងពីហេតុបច្ច័យអីទេគឺព្រះអង្គសម្ដែងច្រើនដោយលោកគ្រូលើកឡើងអញ្ចឹងគឺថាព្រះអង្គសម្ដែងពីបដិច្ចសមុប្បាទព្រះអង្គសម្ដែងពីបដិច្ចសមុប្បន្នធម៌ណាព្រះអង្គសម្ដែងដោយយថាមនាលអ្នកភិក្ខុទាំងឡាយរូបប្រកបតាមផ្លូវភ្នែកត្រឹមជារូបារម្មណ៍ដែលអ្នកបានឃើញអីចឹងគឺថាហើយបើរូបនឹងប្រកបមកអញ្ចឹងតើមិនមានហេតុបច្ច័យយ៉ាងម៉េចដែលរូបប្រកបមកអញ្ចឹងឃើញរូបឃើញរូបនឹងយើងមិនទៅចង់ឃើញរូបអាក្រក់ឯណារូបអាក្រក់ក៏មានរូបល្អក៏មានសំឡេងល្អក៏មានសំឡេងមិនល្អក៏មានឬតាមជានឹង
អញ្ចឹងគឺថាហេតុបច្ច័យគ្រប់គ្រាន់នឹងឯងរឿងអីក៏វាបងហេតុបច្ច័យមិនបានណាវាត្រូវតែមានអញ្ចឹងអញ្ចឹងឯងបានក្នុងការសន្សំអប់រំឯនេះគឺថាមិនមែនលើកឡើងដើម្បីណាថាអញ្ចឹងតាមហេតុតាមបច្ច័យអញ្ចឹងអាហ្នឹងពាក្យមណីហ្នឹងគឺបានតែប៉ុន្តែអ្នកដែលនិយាយហ្នឹងវាមានអ្នកនិយាយហ្នឹងនិយាយតាមហ្នឹងទៅប៉ុន្តែបើសិក្សាទៅតាមហេតុតាមបច្ច័យហ្នឹងឯងមានអីតាមហេតុតាមបច្ច័យដោយលោកគ្រូលើកឡើងមកអញ្ចឹងតាមហេតុតាមបច្ច័យហ្នឹងឯងដានជើងទៅព្រះនិព្វានហ្នឹងគឺថាអត់មានដានជើងអ្នកខ្ជិលទេណាម៉ែមួយអត់មានដានជើងអ្នកខ្ជិលទេដានជើងអ្នកព្យាយាមបានន័យថាប្ររពព្យាយាមអង្គសំដែងហ្នឹងគឺហេតុបច្ច័យហ្នឹងឯងណាដោយលោកគ្រូសំដែងថាត្រូវគ្រប់គ្រងកម្មហ្នឹងមិនចាំបាច់គ្រប់គ្រងកម្មបើហេតុបច្ច័យទៅណាហេតុបច្ច័យហេតុបច្ច័យហ្នឹងគឺថាមកពីហេតុបច្ច័យនេះបានត្រូវគ្រប់គ្រងហ្នឹងឯងបើអត់ហេតុបច្ច័យទេមិនចាំគ្រប់គ្រងទៅអីណាតាមតណ្ហានឹងបាត់ហើយមានបាក់អីមកពីហេតុបច្ច័យនឹងឯងអ្វីអ្វីសពេធម្មអនត្តានឹងឯងទៅមកពីអនត្តានឹងបានត្រូវគ្រប់គ្រងបានត្រូវស្ដាប់ដោយលោកគ្រូធម្មចារ្យអិមរាយាក៏លើកឡើងស្ដាប់បរិបោហើយខ្ញុំជាស្ដាប់ទៅស្ដាប់បរិបោនឹងប្រហែលឆ្នាំបរិបោនឹងហើយ5ឆ្នាំចុះមិនតាន់បានសម្រាប់ស្ដាប់ទៀតចុះ10ឆ្នាំចុះមកជាតិនឹងទៀតមកជាតិទៀតជាតិទៅ2ជាតិទៅ3ជាតិទៅជាស្ដាប់ទៅជារៀនទៅណាបើវាធ្វើម៉េចម៉េចបរិបោតលយល់ដឹងតលតែវិបស្សនានឹងចម្រើនឡើងហើយដល់លមៈនឹងមកខណៈទៅអានឹងហៅបរិបោណាសីលេសុបរិបរិការីសមាធិស្មឹងមត្តសោការីបញ្ញាយមត្តសោការីទៅនឹងសោតាបន្តតបកុលហ្នឹងគឺថាសិលហ្នឹងបរិបោហើយណាដល់ពេលបានសម្រេចហ្នឹងបរិបោហើយសកំណត់ពេលវេលាវាអត់កំណត់វាមិនអាចមកពីអត់កំណត់ហ្នឹងឯងបានជាសពេធម្មអនត្តាហ្នឹងណាហើយក៏ក្នុងការសម្ដែងហ្នឹងក៏របៀបជាបង្ខំហ្នឹងក៏បង្ខំអញ្ចឹងហើយប៉ុន្តែសម្ដែងទៅតាមការពិតទៅណាដែលព្រះអង្គទ្រង់ប្រកាសសម្ដែងហើយមានកន្លែងខ្លះព្រះអង្គសម្ដែងយ៉ាងម៉េចយើងលើកប្រសូតមកអីមកដូចជាលោកគ្រូរតនាប្រសូតតាក់ទងនឹងបញ្ចកៈទាយកអីចឹងគាត់ធ្វើទៀន5ប្រការទៀន5យ៉ាងគាត់ធ្វើនឹងគឺថាគាត់ធ្វើទៀនអញ្ចឹងបានហៅគាត់អញ្ចឹងគាត់ធ្វើទៀនតាំងពីច្រោតស្រូវច្រោតស្រូវរួចគាត់ធ្វើទៀនម្ដងគាត់ធ្វើទៀនហ្នឹងតែច្រោតស្រូវរួចជូនស្រូវដាក់លានគាត់ធ្វើទៀនម្ដងទៀតជូនស្រូវដាក់លានរួចអស់ហើយគាត់បោកស្រូវយើងចំណន់ដឹងហើយចំណន់ផលពួននឹងបោកស្រូវធ្លាប់ដែរណានៅបាត់ម្ងធ្លាប់បោកដែរបោកស្រូវតាគៀបឯវាយស្រូវភីងបោកស្រូវអញ្ចឹងទៅហ្នឹងគាត់ធ្វើទៀនម្ដងទៀតដល់ជូនស្រូវដាក់ចរុកគាត់ធ្វើម្ដងទៀត4ដងដល់ពេលយកស្រូវនឹងមកកិនមកអីដាំបាយទៅគាត់ធ្វើទៀនទៀតអញ្ចឹងទៀនគេហៅទៀន5ដងគាត់ក្របធ្វើហ្នឹងហើយបានព្រះអង្គយាងទៅប្រោះគាត់នឹងនាងភរិយានឹងឃើញនឹងគឺថាឃើញព្រាមនឹងឃើញព្រះអង្គមកបាយអស់ហើយអសល់កលាស់ចានគាត់បរិភោគហ្នឹងកំពុងបរិភោគហ្នឹងគាត់អង្គុយបែរខ្នងទៅរកផ្លូវហើយព្រះអង្គយាងខាងមុខហើយនាងអង្គុយបែរមុខទល់ប្តីឃើញព្រះអង្គហ្នឹងហើយគាត់អាចបានឃើញទេហើយនាងហ្នឹងក៏ទម្លឹងព្រះអង្គទៅក៏បូចមាត់បូចកទៅថាព្រះអង្គនិមន្តទៅប្រោះសັດខាងមុខទៅឥឡូវនេះខ្ញុំគណៈអស់ហើយព្រោះបានធ្វើទានអស់ទៅហើយចឹងទៅខ្សឹបខ្សឹបទៅហើយទៅហើយទៅក៏ងាកមកធម្មតាមកដល់ក្រៅងាកទៅព្រះអង្គទៀតព្រះអង្គអត់និមន្តទៅបានបក់ដៃបក់អីធ្វើឲ្យព្រះអង្គសញ្ញោអីហ្នឹងទៅណាសញ្ញោសញ្ញាហ្នឹងទៅព្រះអង្គអត់ទៅព្រះអង្គកវីប្រកេះទៀតព្រះអង្គកវីព្រះសិរសាហើយនាងនឹងអស់សំណើចថាមិនដែលប្រពុតណាកវីក្បាលចឹងនោះព្រះអង្គអត់ទៅព្រះអង្គថាបានព្រះអង្គប្រាប់ថាតថាគតមិនទៅទេដល់ប៉ុណ្ណឹងព្រះអង្គយាងមកហ្នឹងគឺថាដល់ប៉ុណ្ណឹងគឺមិនធម្មតាណាព្រះអង្គអត់យាងទៅបានសើចទៅបាន
គាត់ងាកមកនោះឃើញព្រះអង្គនឹងមកទីនាងធ្វើកម្មដល់ធ្ងន់ព្រះអង្គយាងមកអីអីនឹងថាថ្វាយបង្គំព្រះអង្គបានប្រគេនចង្ហាន់នឹងឯងប្រគេនទៅក៏ព្រះអង្គក៏ទទួលទៅហើយក៏ព្រះអង្គអនុមោទនាថាតថាគតដូចជាប្រែតអញ្ចឹងអ្នកត្រូវអ្នកចិញ្ចឹមមកណៃចឹងមានក្នុងនោះថាថាមើលញាតយោមើលនៅក្នុងភិក្ខុវគ្គនោះណាព្រះអង្គដូចជាប្រែតអញ្ចឹងទទួលនៅដំបាយដែលគេតែទុកជាអ្នកនឹងគឺថាបរិភោគហើយក្តីសល់បន្តិចបន្តួចយ៉ាងម៉េចក៏តថាគតទទួលដែរព្រោះគឺថាភិក្ខុនឹងទទួលអញ្ចឹងភិក្ខុនឹងហើយក៏លើពាក្យភិក្ខុនឹងឯងតែព្រះអង្គទ្រង់ជាអសាស្រ័យនឹងព្រះអង្គមានត្រូវការដំបាយអីព្រះអង្គមុនមកនោះត្រូវការអីគឺអាណាគេមិផលនៅក្នុងសន្តានរបស់លោកទាំងពីរហ្នឹងស្វាមីភរិយាហ្នឹងហើយអញ្ចឹងទៅក៏ចង់ស្ដាប់ពាក្យភិក្ខុដែលលោកគ្រូជាម្ចាស់អរតនីហ្នឹងបានព្រះអង្គពិចារណាថាតើព្រាមនឹងណែស្ដាប់ធោអីបានសម្រេចព្រះអង្គពិចារណាឃើញឧបនិស្ស័យគាត់តាកតោនឹងនាមរូបនឹងទៀតអញ្ចឹងបានថាពុទ្ធអាសាស្រ័យដែលព្រះអង្គអាសយានសញ្ញាញានព្រះអង្គនេះអស្ចារ្យមែនទែនព្រះអង្គជ្រាបឧបនិស្ស័យនឹងស្ដាប់អីស្ដាប់អីអយតនៈសម្ដែងអយតនៈបើនាមរូបសម្ដែងនាមរូបហើយបានព្រះអង្គប្រកាសសម្ដែងលើលោកគ្រូរតនាមកញ្ញសัพพសារនាមរូបបាសស្មឹងណែយសនតិមមយិតាំងអសតាចៈនិសោចតិសវេភិក្ខុសវេភិក្ខុសវេសវេភិក្ខុស្ដាតេវិចតិសវេភិក្ខុតេវិចតិណាភិក្ខុតេវិចតិណឹងគឺថាភិក្ខុសវេភិក្ខុសវេតេសវេភិក្ខុតេវិចតិណាប៉ូលថាជាភិក្ខុនឹងគឺបកគលដែលមិនប្រកាន់នូវនាមរូបនេះដោយសពគ្រប់នេះគឺថានាមរូបរបស់សពគ្រប់នឹងវាណាមអ្នកមមេយសនតិមមេយតាំងគឺថាមិនប្រកាន់មិនមានការប្រកាន់នឹងនាមរូបដោយសពគ្រប់នឹងគឺថាបកគលនឹងគឺថាមិនមានការសោកសៅទេអ្នកសោចតិនឹងអសតានឹងគឺថាបើមិនប្រកាន់ទេគឺអត់សោកសៅដែរហើយបកគលជាភិក្ខុមើលគាត់ស្ដាប់ប៉ុណ្ណឹងមើលហើយញាតញោមមើលបានស្ដាប់ប៉ុណ្ណឹងបានសម្រេចជាព្រះអនាគាមិបកគលទៅហើយមិនហេតុបច្ច័យយ៉ាងម៉េចបច្ច័យនឹងវាធ្លាប់សំឧបនិស្ស័យមកអញ្ចឹងណាអញ្ចឹងគឺថាដែលព្រះអង្គសម្ដែងនេះគឺសម្ដែងកុំឲ្យចាប់ច្បិចមួយជ្រុងមកសម្ដែងសិក្សាអញ្ចឹងបានត្រូវសិក្សាទលំទលាចាប់មួយជ្រុងមកសម្ដែងគឺមិនកើតទេណាត្រូវច្បាមទាំងអស់មកកន្លែងណាព្រះអង្គសម្ដែងបកគលណាព្រះអង្គសម្ដែងបកគលណាដោយបងសមាលីសួរលោកគ្រូបកស្រាយអញ្ចឹងសម្ដែងចំពោះព្រះនាងបដាចារាគឺសម្ដែងអញ្ចឹងបងសម្ដែងអញ្ចឹងណាខេបមៃវៈហ្នឹងគឺថាឲ្យប្រញាប់បញ្ញាលើពៀនអ្នកកម្នាំងមគ្គាំងខេបមៃវៈសោទយេគឺថាប្រញាប់បញ្ញាលជំរះផ្លូវទៅកាន់ព្រះនិព្វានហ្នឹងគឺព្រះអង្គសម្ដែងអញ្ចឹងទៅខ្លាចខ្លះក៏សម្ដែងឲ្យឃើញរូបហ្នឹងគឺថារូបារម្មណ៍របស់គាត់តាមផ្លូវភ្នែកឲ្យកំណត់ដឹងនៅរូបនោះអញ្ចឹងទៅគឺថាក្នុងនៃហ្នឹងគឺថាតតតែព្យាយាមនឹងឯងមិនមែនថាខ្ជិលច្អុះអីប៉ុន្តែដូចបកគលខ្លះអីអាយុ5ឆ្នាំអីនៅដៃម្ដាយនឹងព្រះអង្គសម្ដែងទៅមិនទាំងសម្ដែងផងក៏នសំសិលណាក្នុងអបតិនក៏នសំសិល5នឹងចប់បានសម្រាប់ជាព្រះអរហន្តយើងគិតមើលតើយើងគិតគូយ៉ាងម៉េចអញ្ចឹងបើថាសិក្សាឲ្យបានយល់ជ្រួលជ្រាបទៅគឺថាអវ័យវ័យទាំងអស់នោះវាអត់មានខុសពីហេតុបច្ច័យទេបន្តែនិយាយនេះគឺថានិយាយដល់ចិត្តអីនិយាយហេតុបច្ច័យនឹងនិយាយបដោយអូយតាមហេតុតាមបច្ច័យខ្ញុំបឋុតជនខឹងអញ្ចឹងអានឹងគាត់គ្រប់ត្រួតត្រង់ទៅហើយនិយាយអញ្ចឹងនិយាយទៅប៉ុន្តែសំខាន់ដែលព្រះអង្គសកាសសម្ដែងគឺហេតុបច្ច័យនឹងឯងច្បាស់លាស់អញ្ចឹងមកទៀតអត់មានអីសັດបកគលអីណាក្រៅពីហេតុហ្នឹងទេតែហេតុយ៉ាងណាគឺផលយ៉ាងនោះឯងនេះខ្ញុំមិនបានចូលរួមនឹងខ្វះខាតយ៉ាងណាក៏ព
េលវេលាក៏ល្មមដែរសូមអនុមោទនាសាធុសាធុចឹងដូច្នេះសេចក្តីនៃពធัวគឺពុទ្ធបរិស័ទយើងមានបញ្ញាកំណត់ដឹងនៅសេចក្តីទុកទៅតាមសេចក្តីពិតក្នុងព្រះមច្ឆរិយធម៌ហ្នឹងចឹងគឺពិតមែនតែបញ្ញាកំណត់ដឹងនៅទុកអញ្ចឹងដូចជាលោកគ្រូទាំងពីរបានសម្ដែងហើយគឺមិនប្រព្រឹត្តទៅដោយសេចក្តីទុកសោកមិនប្រព្រឹត្តទៅដោយសេចក្តីចង្អៀតចង្អល់មិនប្រព្រឹត្តទៅដោយអំណាចនៃរាគៈទុស្សៈមោហៈដែលប្រកបជាមួយនឹងបញ្ញាក្នុងការកំណត់ដឹងនៅទុកនឹងទេអញ្ចឹងពុទ្ធបរិស័ទយើងកុំជាអ្នកស្វែងរកចាប់យកសេចក្តីទុកយកមកដាក់ខ្លួនណានឹងឯងគឺត្រូវតែជាអ្នកមានព្រះអាទិត្យរះឡើងនៅក្នុងជីវិតរបស់យើងទាំងយប់ទាំងថ្ងៃហើយក៏ជាអ្នកបោសសម្អាតនៅចិត្តសន្តាននឹងឲ្យបានស្អាតទាំងកុំធ្វើជាធុងសម្រាមនឹងឯងត្រូវធ្វើជាពោជនីយឋានដែលត្រូវឲ្យស្អាតជានិច្ចក្នុងជីវិតរបស់យើងនឹងឯងអ្វីៗដែលយើងមិនបានធ្វើទុកក្នុងចិត្តឲ្យបានល្អឲ្យបានត្រឹមត្រូវព្រោះខ្វះការយល់ដឹងព្រោះខ្វះបរិបត្តិក្នុងពធគឺយើងនឹងឯងដែលជាអ្នកចាប់យកសេចក្តីទុកមកសោកសៅមកកើតទុកតែខ្លួនឯងហ្នឹងមិនមាននរណាធ្វើឲ្យទេគឺកិលេសក្នុងចិត្តសន្តានការប្រកាន់ការហួងហែងដែលចេះតែគ្រប់គ្រងអ្វីៗទៅនៅក្នុងលោកហ្នឹងដោយអំណាចនៃសេចក្តីប្រកាន់ព្រោះតែអវិជ្ជាជាឫសគល់ហ្នឹងចឹងគឺថាបញ្ជាក់ហើយសូមឲ្យពុទ្ធបរិស័ទបងប្អូនកូនចៅទាំងអស់ចេះឃើញសេចក្តីសំខាន់នៅក្នុងជីវិតរបស់យើងនេះឯងមកអង្គឯងម្នាក់ឯងនេះឯងដែលអាចជាទីពឹងនៃខ្លួនឯងបានហើយកុំសោកសៅបែបបំបបយំសោកអីព្រោះហេតុតែការដែលបាត់បង់នៅអ្វីអ្វីដែលជារបស់ខាងក្រៅឲ្យតែយើងបាននៅក្នុងសីលសម្បទាបញ្ញាសម្បទាប្រពន្ធហ្នឹងសូមឲ្យយើងចេះរស់នៅជាមួយនឹងខ្លួនឯងជាមនុស្សល្អនេះកុំឲ្យយើងមិនចេះណាហ្នឹងហើយរំលឹកហើយរំលឹកទៀតណាបងប្អូនកូនចៅត្រូវឲ្យចេះរស់នៅជាមួយនឹងខ្លួនឯងម្នាក់ឯងនឹងឯងដែលជាមនុស្សល្អអញ្ចឹងក៏ប៉ុណ្្នឹងល្មមគ្រប់គ្រាន់ហើយទាំងក្នុងដំណើរដែលយើងត្រូវទៅកាន់ទីពឹងគឺព្រះ